តាមូលហេតុអ្វីបានជាក្រុមតាលីបង់វាយកទឹកដីអាហ្គានីស្ថានបានលឿនយ៉ាងនេះលំនៅនៃការវាយលុករបស់ក្រុមតាលីបង់នៅក្នុងប្រទេសអាហ្គានីស្ថានបានធ្វើឲ្យមនុស្សជាច្រើនមានការភ័យផ្អើលយ៉ាងខ្លាំងនិយាយរួមស្ថានភាពពេលនេះដូចជាទឹកបាក់ទំនប់សន្ទុះដ៏ខ្លាំងនេះសឹងតែគ្មាននរណាអាចជឿបានខណៈដែលរដ្ឋាភិបាលអាហ្គានីស្ថានតស៊ូដើម្បីរក្សាក្តាប់ក្តាប់អំណាចរបស់ខ្លួននៅក្នុងសប្តាហ៍នេះរបាយការណ៍ចារកម្មអាមេរិកមួយបានលេចធ្លាយដោយធ្វើការប៉ាន់ប្រមាណថាទីក្រុងកាប៊ុលអាចរងការវាយប្រហារនៅក្នុងរយៈពេលដ៏ខ្លីខាងមុខហើយរដ្ឋាភិបាលអាហ្គានីស្ថានអាចនឹងដួលរលំក្នុងរយៈពេលត្រឹមតែ90ថ្ងៃតែប៉ុណ្ណោះសំណួរដែលចោទឡើងគឺថាហេតុអ្វីបានជាក្រុមតាលីបង់មួយលុបបាននៅក្នុងល្បឿនដ៏លឿនបែបនេះសហរដ្ឋអាមេរិកនិងសហព័ន្ធមិត្ត NATO រួមទាំងចក្រភពអង់គ្លេសផងដែរបានចំណាយពេលវេលាដ៏សំខាន់រយៈពេល20ឆ្នាំនៅក្នុងការបដិបត្តិការនិងបំពាក់អាវុធដល់កងកម្លាំងសន្តិសុខអាហ្គានីស្ថានឧត្តមសេនីយ៍អាមេរិកនិងអង់គ្លេសរាប់មិនអស់បានអះអាងថាបានបង្កើតកងទ័ពអាហ្គានីស្ថានដែលមានសមត្ថភាពនិងមានធម្មពលខ្លាំងជាងមុនប៉ុន្តែសប្តាហ៍ថ្ងៃការអះអាងនេះបានលាតត្រដាងថាគ្មានបានការអ្វីទាំងអស់តាមទស្សនវិស័យរដ្ឋាភិបាលអាហ្គានីស្ថានគួរតែនៅកាន់អំណាចជាមួយនឹងកងកម្លាំងដ៏ធំមួយនេះកម្លាំងកងទ័ពអាហ្គានីស្ថានដែលមានចំនួនជាង30ម៉ឺននាក់នោះគឺមានតែនៅលើក្រដាសតែប៉ុណ្ណោះនៅក្នុងនោះមានទាំងកងទ័ពជើងគោកកងទ័ពអាកាសនិងប៉ូលីសប៉ុន្តែតាមពិតនោះប្រទេសមួយនេះមានការលំបាកណាស់ដើម្បីសម្រេចបានគោលដៅកាន់កងទ័ពរបស់ខ្លួនកងទ័ពនិងប៉ូលីសអាហ្គានីស្ថានមានប្រវត្តិមានបញ្ហានៃការបាត់បង់ជីវិតខ្ពស់និងការរត់ចោលជួរព្រមទាំងមានអំពើពុករលួយផងដែរដោយមានអ្នកបញ្ជាការមិនស្មោះត្រង់ខ្លះបានយកប្រាក់ខែទៅបើកឲ្យកងទ័ពដែលមិនមានឈ្មោះឬដែលគេហៅថាទាហានខ្មោចនៅក្នុងរបាយការណ៍ចុងក្រោយរបស់ខ្លួនទៅកាន់សហអាមេរិកអគ្គអធិការកិច្ចពិសេសសម្រាប់ប្រទេសអាហ្គានីស្ថានបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងអំពីផលប៉ះពាល់នៃអំពើពុករលួយនិងទិន្នន័យមិនច្បាស់លាស់ពាក់ព័ន្ធជាមួយនឹងកម្លាំងកងទ័ពពិតប្រាកដយោងតាមមជ្ឈមណ្ឌលប្រយុទ្ធប្រឆាំងភេរវកម្មអាមេរិកនៅ West Point ការប៉ាន់ស្មានបានបង្ហាញអំពីកម្លាំងស្នូលនៃអ្នកប្រយុទ្ធចំនួន 60,000 នាក់ជាមួយនឹងការបន្ថែមក្រុមជីវពលនិងអ្នកគាំទ្រផ្សេងទៀតចំនួននេះអាចមានលើសពី 20,000 នាក់អាហ្គានីស្ថានក៏បានទទួលទឹកប្រាក់រាប់ពាន់លានដុល្លារផងដែរដើម្បីទូទាត់ប្រាក់ខែនិងសម្ភារៈទាហានដែលភាគច្រើននោះគឺជារបស់អាមេរិកនៅក្នុងរបាយការណ៍ខែកក្កដាឆ្នាំ2021របស់អគ្គអធិការកិច្ចពិសេសសម្រាប់អាហ្គានីស្ថានហៅកាត់ថាស៊ីកាបានលើកឡើងថាទឹកប្រាក់ជាង 88,000 លានដុល្លារត្រូវបានចំណាយទៅលើសន្តិសុខរបស់អាហ្គានីស្ថានក៏ប៉ុន្តែមានសំណួរសួរថាតើទឹកប្រាក់ទាំងនោះធ្លាក់ទៅដល់ណាខ្លះអ្នកជំនាញមួយចំនួនបានលើកឡើងថាទឹកប្រាក់ខ្លះបានធ្លាក់ទៅដល់ដៃរបស់ក្រុមសកម្មប្រយុទ្ធទៀតផងមិនត្រឹមតែទឹកប្រាក់ទេសូម្បីតែអាវុធក៏ធ្លាក់ទៅដល់ដៃរបស់ពួកសកម្មប្រយុទ្ធតាលីបង់ដែរបើទោះបីជាពេលនេះក្រុមតាលីបង់បានបង្ហាញលក្ខណៈខុសប្លែកពីមុនក៏ដោយក៏ប៉ុន្តែមនុស្សជាច្រើននៅតែមើលឃើញផុសតាងអំពីផែនការវាយលុកយកទឹកដីដែលត្រូវបានរៀបចំឡើងយ៉ាងល្អលោកប៊ិនបារីដែលជាអតីតទាហានកងពលតូចរបស់ចក្រភពអង់គ្លេសហើយឥឡូវនេះគឺជាសហការីជាន់ខ្ពស់នៅវិទ្យាស្ថានសិក្សាយុទ្ធសាស្ត្របានទទួលស្គាល់ថាការវាយយកទឹកដីរបស់ក្រុមតាលីបង់អាចជាការឆក់យកឱកាសលោកបានផ្ដោតសំខាន់ចំពោះការវាយប្រហាររបស់ពួកតាលីបង់នៅភាគខាងជើងនិងភាគខាងលិចដែលមិនមែនជាបន្ទាយភាគខាងត្បូងរបស់ពួកគេទេហើយបច្ចុប្បន្នតំបន់ជាច្រើនបានបន្តធ្លាក់ចូលទៅក្នុងដៃរបស់ពួកនេះអ្វីដែលកាន់តែពិសេសនោះគឺក្រុមតាលីបង់ក៏បានចាប់យកច្រកព្រំដែននិងចំណុចសំខាន់ៗផងដែរដែលនេះគឺជាការកាត់ផ្ដាច់ចំណូលពន្ធគយដែលរដ្ឋាភិបាលត្រូវការជាចាំបាច់ពួកគេក៏បានបង្កើនការសម្លាប់មន្ត្រីសំខាន់ៗសកម្មជនសិទ្ធិមនុស្សនិងអ្នកកសែតនៅក្នុងប្រទេសអាហ្គានីស្ថានផងដែរសូមអរគុណចំពោះការទស្សនាហើយដើម្បីទទួលបានកន្លឹះថ្មីៗពីការធ្វើទីផ្សារនៅលើ Telegram និងចំណេះដឹង Digital សូមលោកអ្នកចុចទៅលើ Link Channel Telegram ដែលមានដាក់នៅក្នុង Description នៃវីដេអូមួយនេះសូមអរគុណសូមជម្រាបលា